ជំពូកទី14ព្រះយេស៊ូវបញ្ជាថាចូរគុំតការទុសឡ ாய் ចូសុំដល់ព្រះចូប្រយ័ត្នដល់ពួកជាការីខ្លាញ់ៗត្រង់សន្យាសិកដៃសង្គ្រោះដល់អស់អ្នកណាដែលធ្វើតាមព្រះハរតេយនៃព្រះវរបិតាចូប្រៀបធៀបនឹងគម្ពីរម៉ាថាយ7ប្រមាណជាឆ្នាំ34គ្រិស្តសករាជហើយឥឡូវនេះហេតុការបន្តការ lang ថា ការព្រះយេស៊ូវទ្រង់មានព្រះបន្ទូលនៅពីាកទាំងនោះហើយនោះទ្រង់បែកចំពោះទៅផងមនុស្សទៀតហើយបានបើកព្រះអៅទៅកាន់ពួកគេទៀតថាប្រកាសមែនយើងប្រាប់អ្នករាល់គ្នាជាប្រកាសថាកុំឲ្យថ្កោលទោសឡើយតែប្ដីកុំឲ្យអ្នកទៅទូខាថ្កោលទោសតបិតដោយនៅការថ្កោលទោសណាដែលអ្នករាល់គ្នាថ្កោលទោសនោះអ្នករាល់គ្នានឹងត្រូវថ្កោលទោសវិញយ៉ាងនោះដែរហើយដោយនៅរង្វល់ណាដែលអ្នករាល់គ្នាវល់ នោះនឹងត្រូវវល់ឲ្យអ្នករកគ្នាវិញយ៉ាងនោះដែរហើយហេតុអ្វីបានជាអ្នកមើលឃើញគំតតិចដែរនៅក្នុងភ្នែករបស់បងប្អូនអ្នកតែมันឃើញធ្នឹមដែរនៅក្នុងភ្នែករបស់ខ្លួនសោះដូចនេះឬធ្វើដូចមួយដេចឲ្យអ្នកនិយាយនឹងបងប្អូនថាចូលឲ្យខ្ញុំយកគំតតិចពីភ្នែកអ្នកចេញប៉ុន្តែមកចុះមានធ្នឹមនៅក្នុងភ្នែកខ្លួនអ្នកវិញអ្នកមានពុតអើយចុះយកធ្នឹមពីភ្នែករបស់ខ្លួនចេញជាមុនសិន នោះទើបនឹងបានឃើញច្បាស់អាចនឹងយកកំទេចចេញពីភ្នែករបស់បងប្អូនអ្នកបានដែរកុំអោយរបស់បរិសុទ្ធដល់ឆ្កែឬបោះកែមូតារបស់ខ្លួននៅមុខជ្រុកឡាយក្រែងវាជន់ឆ្លីរួចត្រឡប់ស្ទុះមកខ្វេះអ្នកវិញចូលសោមនោះតែនឹងអោយមុខអ្នកចូលរកនោះអ្នកតែនឹងឃើញចូលគួនោះតែនឹងបើកអោយអ្នកត្បិតអស់អ្នកណាដែលសោមនោះរមែងបានហើយអ្នកណាដែលរកនោះរមែងឃើញ ហើយនឹងបើកឲ្យអ្នកណាដែលគួរដែរក្នុងពួកអ្នករ ᱣ គ្នាបើកូនសុំនំប៉ាំងតើមានអ្នកណាណឹងឲ្យថ្មដော်វាឬបើវាសុំត្រីតើនឹងឲ្យពស់វាវិញឬអីចុះបើអ្នករ ᱣ គ្នាដែលអក្រក់អ្នកចេះឲ្យរបស់ល្អដော်កូនខ្លួនដូច្នេះនູ້ចំណងបើព្រះវរបិតានៃអ្នកដែលត្រង់គង់នៅឋានសួគ៌ត្រង់នឹងប្រទៀនរបស់ល្អមកអស់អ្នកដែលសោមតើជាងអមបានមានទៅទៀតដូច្នេះ តះទាំងការអ្វីដែលអ្នករាល់គ្នាចង់ឲ្យមនុស្សលោកប្រព្រឹត្តនឹងខ្លួននោះត្រូវឲ្យអ្នកប្រព្រឹត្តនឹងគេដូចនោះដែរត្បិតនីឯងជាក្រឹតវិន័យហើយជាសេចក្តីជាករបស់ពួកជាការីចូលឲ្យចូលតាមទ្វារចិងៀតត្បិតទ្វារដែលនាំទៅអាចសេចក្តីបំផ្លិចបំផ្លាញនោះធំហើយទូលាយផងក៏មានមនុស្សជាច្រើនដែលចូលតាមទ្វារនោះតែឯទ្វារដែលនាំទៅអាចជីវិតនោះតូចហើយចិងៀតវិញ ក៏មានមនុស្សតិចណាស់ដែលរកផ្លូវនោះឃើញចូលប្រយ័ត្ននឹងពួកជាកេរខ្លាញ់ខ្លាយដែលគេមករកអ្នករាល់គ្នាដោយពាក់រោមជៀមបំផាញ់ខ្លួនតែខាងក្នុងរបស់គេជាឆ្កែចចកដែលខ្មោចស៊ីវិញអ្នករកគ្នានឹងស្គាល់គេបានដោយសារផលគេបង្កើតតើដែលបេះផ្លែទំពាំងបាយជូរពីគុំបន្លាឬផ្លែរវៀរពីដំបងយ៉ាក់ឬទេដូច្នោះអស់ទាំងដើមឈើល្អតែមានផ្លែល្អ ឯដើមអក្រក់ក៏តែមានផ្លែអក្រក់ដែរធម្មតាដើមឈើល្អមិនដែលបញ្ចេញផលអក្រក់បានទេហើយដើមដែលអក្រក់ក៏ពុំអាចនឹងបញ្ចេញផលល្អបានដែរអស់ទាំងដើមឈើណាដែលมันកើតផលផ្លែល្អនោះត្រូវកាប់រំលំហើយបោះចោលទៅក្នុងភ្លើងដូច្នេះដោយសារផលគេបង្កើតនោះអ្នករាល់គ្នានឹងស្គាល់គេបានមែនមានអស់អ្នកណាដែលក្រាន់តែនិយាយមកយើងថាអោប្រើអោមកចា ព្រះអម្ចាស់អើយដែលនឹងចូលទៅក្នុងนครឋានសួគ៌នោះទេតែគឺជាអស់អ្នកដែលធ្វើតាមព្រះハត័យនៃព្រះវរបិតារបស់យើងដែលគង់នៅឋានសួគ៌វិញទេតើនៅថ្ងៃនោះនឹងមានមនុស្សជាច្រើននិយាយមកយើងថាអោព្រះអម្ចាស់ព្រះអម្ចាស់អើយតើយើងខ្ញុំមិនបានជាកដោយនៅព្រះនាមទ្រង់ហើយបណ្ដាញអរិយចេញដោយនៅព្រះនាមទ្រង់ ព្រមទាំងធ្វើការដ៏អស្ចារ្យជាច្រើនដោយនៅប្រណិមត្រង់ទេឬអីនោះយើងនឹងនិយាយដោយត្រង់ថាយើងមិនដ ਾਇ បានស្គាល់អ្នករាល់គ្នាទេណែពួកទៅតឹងច្បាប់អើយចុះថយចេញពីយើងទៅដូច្នេះអស់អ្នកណាដែលឮពីរបស់យើងទាំងនេះហើយប្រព្រឹត្តតាមយើងនឹងធៀបអ្នកនោះដូចជាមនុស្សមានគុណិតដែលសង់ផ្ទះខ្លួននៅលើថ្មរួចភ្លៀងធ្លាក់មកទឹកក៏ជន់លាមហើយខ្ចល់បាក់បះនឹងផ្ទះនោះ តែมันបានរលំទេពីព្រោះបានសង់នៅលើថ្មឯអស់អ្នកណាដែលលឺពីរបស់យើងទាំងនេះតែมันព្រប្រតាមអ្នកនោះត្រូវធៀបដូចជាមនុស្សល្ងងដែលសង់ផ្ទះខ្លួននៅលើខ្ចាច់វិញរួចភ្លៀងធ្លាក់មកទឹកក៏ជន់ឡើងហើយខ្ចូលបក់បះនឹងផ្ទះនោះផ្ទះនោះក៏រលំទៅហើយមានការខូចខាតជាធំ